សួស្តីបងប្អូនតើបងប្អូនមាននៅចាំទេគឺកាលពី100ថ្ងៃមុនគឺខ្ញុំបានបង្ហោះអំពីម៉ូទ័រតទឹកអូតូដោយសារតែម៉ូទ័រនេះវាមានទួលនីតិបូមរាល់ថ្ងៃពេលនេះគឺវាបានឆេះហើយហើយអ្វីដែលខ្ញុំបង្ហាញពេលនេះគឺល្អណាស់សម្រាប់បងប្អូនគឺជាវិធីមួយដែលល្អប្រសើរបំផុតបងប្អូនដឹងទេថាລະບົບឯងដែលវាມັນខូចយើងប្រើតែងតែវាខូចវាយូរហើយនឹងឆាប់ឥឡូវយើងបើវាខូចអញ្ចឹងឥឡូវយើងប្រើវិធីមួយទៀតគឺតផ្ដាច់បានមូលផ្ដាច់ដល់ពេលខូចម៉ូទ័រយើងផ្ដាច់បានយើងគឺយើងមិនបាច់កាប់ពិបាកកាប់ទៀតទេគឺយើងមូលដោះចេញតែម្ដងតោះកុំឲ្យបងប្អូនរងចាំយូរយើងតាមដានទាំងអស់គ្នា